ខ្ញុំមកពីខាងកំពង់ស្ពឺហាងណាណាសាឡនចំណាប់អារម្មណ៍របស់ខ្ញុំថ្ងៃហ្នឹងគឺខ្ញុំមកហើយខ្ញុំអាចទៅវិញខ្ញុំអាចធ្វើបានដោយសារសក់ហ្នឹងសក់ធម្មជាតិហើយពីមុនមកខ្ញុំលាបមកវាអត់ស្មើគ្នាឯងមានលឿងហើយហ្នឹងវាមានពណ៌កាក់អំពៅដល់ពេលប៉ណ្ណឹងហើយខ្ញុំអត់ហ៊ានទុកទៀតទេព្រោះអីដោយសារតែខ្ញុំអត់ចេះហ៎ដល់ពេលខ្ញុំអត់ចេះទេខ្ញុំដឹងថាពេលលាបទុកប្រហែល30នាទីអីចឹងទៅលក្ខណៈថាយើងដឹងតាមគេផងហើយយើងមើលតាមវីដេអូផងយើងអាចបានមករៀនតលទេដល់ពេលខ្ញុំអាចបានរៀនតលទៅខ្ញុំដឹងថាអាដុំដុំហ្នឹងធ្វើម៉េចឲ្យវាចេញពណ៌បានស្មើគេអញ្ចឹងខ្ញុំមករៀនថ្ងៃហ្នឹងខ្ញុំទទួលបានដូចជា 70% ដែរសម្រាប់ទៅផ្ទះវិញធ្វើបាន